គោ៥ដប់ក្បាលសម្រាប់ខ្ញុំបើយើងជាអ្នកចិញ្ចឹមដបងយើងគួរតែដាំស្មៅនៅលើដីយើងឲ្យដោះសិនទៅអញ្ចឹងស្មៅដូចពុខិងតារាសនេះគឺរយៈពេលមួយខែកន្លះគឺវាដោះបានខ្ពស់ខ្ពស់រហូតទៅដល់កពស់2ម៉ែត្រឬក៏លឿននឹងតិចតួចទៅតាមសន្តានដីបងប្អូនវាមានជីជាតិអត់អញ្ចឹងពេលដែលវាដោះរយៈពេលមួយខែកន្លះហ្នឹងហើយក្នុងម្លងពេលខែវស្សាយើងជួលគេឲ្យមកច្រូតស្មៅហ្នឹងមកជួលគេឲ្យច្រូតស្មៅហ្នឹងហើយ យកស្មៅទាំងអស់ទៅផ្អាប់ដីថាមហັດចុះបងប្អូនអាចផ្អាប់ទាំងអស់ហ្នឹងទៅដល់ពេលមួយខែកន្លះទៀតយើងជួលគេឲ្យមកជូតស្មៅហ្នឹងផ្អាប់មួយសារទៀតអញ្ចឹងក្នុងពេលដែរ3ខែបងប្អូនអាចមានស្មៅផ្អាប់ច្រើនហើយស្មៅផ្អាប់យើងអាចទុករយៈពេលមួយឆ្នាំដល់កាលណាស្មៅយើងអត់មានត្រូវថ្ងៃអត់មានខ្យល់ចូលអត់ដោះស្បិតទេអញ្ចឹងបងប្អូនអាចទុកបានដល់មួយឆ្នាំហើយចាំយើងទិញពូជគោ យកចូលដាក់ក្នុងក្រោលយើងដោយសារតែយើងមានប្រភពចំណៃហីអញ្ចឹងក្រុមយើងចាំមេโกយកូនទេស៊ីតែស្មៅផ្អាប់ហ្នឹងក៏បងប្អូនចាំបានដែរបាទប៉ុន្តែករណីមួយទៀតបងប្អូនត្រូវតែមានចម្បើងដែរត្រូវទិញចម្បើងចូលនៅក្នុងក្រោលឲ្យវាស៊ីលៀងຫມាត់ពេលលងាចណា معنات ស៊ីស្មៅសុទ្ធទាំងអស់បានទេឯកាលណាយើងស៊ីស្មៅសុទ្ធទាំងអស់គឺវាក្តៅ ណាវាកដៅខ្នងគោអញ្ចឹងមេគោដែរចិញ្ចឹមយកកូនគេកាពីមិនអោយវាកដៅខ្នងឯងកដៅខ្នងអាចអាចកូនអត់នៅ